សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រី ចាខណៈពេលនេះខ្ញុំមានអត្ថបទព័ត៌មានមួយយើងមកជម្រាបជូនមានចំណងជើងថាអ្នកថែរក្សាបព្វធម៌បានត្រឹមដល់សុំទានគេតាមដងផ្លូវព្រោះតែគ្មានបាយហូបអាណិតលោកតាណាចាមុននឹងចូលដល់អត្ថបទនេះព័ត៌មានសូមប្រិមិត្តសូមជួយ Subscribe លាញ់និងแชร์ ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃខ្លុយគឺជាឧបករណ៍ភ្លេងរបស់ខ្មែរយើងមួយក្នុងចំណោមឧបករណ៍ភ្លេងផ្សេងៗទៀតរបស់ខ្មែរសំឡេងខ្លុយពិតជាពិរោះនិងមានលក្ខណៈស្រទន់អន្លង់អន្លូចស្ដាប់ហើយធ្វើឲ្យព្រឹសសម្បល់និងស្លងអារម្មណ៍ទៅតាមអ្នកដែលផ្លុំហើយខ្លុយក៏អាចផ្លុំលេងតាមតម្រូវចិត្តរបស់អ្នកដែលចេះផ្លុំនិងអាចប្រគំបានគ្រប់កម្មវិធីទៅតាមចំណង់ចំណូលចិត្តយ៉ាងណាមិញនៅ
ដែលមានចំនួនច្រើនជាងគេក្នុងការចិញ្ចឹមក្រពះតែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះលោកតាគាត់មានទេពកោសលខ្លាំងណាស់នៅក្នុងការប្រើប្រាស់ឧបករណ៍ខ្លុយនិងអាចផ្លុំបានយ៉ាងពិរោះថែមទៀតផង ដោយឡែកការពីថ្មីថ្មីនេះមានគណៈនៃ Facebook ដែលមានឈ្មោះថានិតស្រីមុចបានធ្វើការលើកឡើងឲ្យដឹងនៅលើបណ្ដាញសង្គម Facebook ថាអាណិតលោកតាណាស់បើបងប្អូនបានឃើញគាត់កន្លែងណាដាក់ទៀនផងតាគេតាយើងចាលោកតាចំណាស់ម្នាក់ចាគេគាត់ពីការគាត់បានដើរសុំទៀនគេតាមដងផ្លូវចាដល់យកឧបករណ៍ខ្លុយមកផ្លុំចាពិតជាអាណិតលោកតាមែនតែន ចា៎ ហើយ តាក់ទងនឹង ព័ត៌មាននេះ ដែរ ក៏ សូម បញ្ចប់ ទៅ ត្រឹម នឹង ចា៎ សូម អរគុណ សូម គោរព លា